ភ្លើម៉េះហ៎ថ្ងៃក៏ភ្លើម៉េះថ្ងៃទៅសើវាលេងទៅបានលុយចាយមិនភ្លើថ្ងៃនិយាយភ្លើមិនចេះតែឆាប់ចិត្តចង់ អីដែលយាយរៀបរាប់មិញច្រើនលឿនហ្នឹងបីបើតង់ អូយក្មួយនិយាយថាក្មួយឯងឆ្នាំហ្នឹងបានបានអីយកយកទៅដុត មានអីមានយ៉ាងដូចឡៃយើងគ្រប់ហ្នឹងបីបើតង់ដល់មកហ្នឹងពីដល់អី តដុតពីរោទីខ្វៃមកខ្វៃមកយើងតាមតែតែពីឆ្នាំឆ្នាំអស់ពីដុល្លារមួយអើយអឺមកម៉ែណៃថាទៅសួរអូនខាងកើតនោះថាវាសែនចាស់នេះក៏នៅស៊ីមកពេកមកច្បាស់អឺ4 50តែមានដឹងសោះ ស៊ីច្រើនឯច្រើន និយាយថាថ្ងៃឆ្នាំនឹងសែនចាស់នេះអត់ ឆ្នាំនេះសែនដល់មីង ឯឆ្នាំនឹងផ្ទះក្មេងឯងសែនបានអីគេដាក់ អូយទៅញាក់មានច្រើនទៅមីងហើយតែគួរដល់មួយទេ អូយផ្ទះក្មេងឯងមានតកូនដុតទេនិយាយពីផ្ទះមីងវិញកូនអក្មួយអើយកងានដុតទាដុតមន់ដុតមនុស្សដុតចរិតដុតតតដុតយល់មានទាខ្វៃមន់ខ្វៃគោយល់ច្រើនខ្លាំងមែនតើមីងចំណាយឆ្នាំនឹងអស់2000ដុល្លារក្មួយអើយ ញ៉ាំតែប៉ុណ្្នឹងខ្ញុំលឺមីងឯងទៀតដល់2កូន3ហ៎ ហាគុណ2គុណ3មានអីគេខ្លះក្មួយ អីដែលយាយរៀបរាប់មិញច្រើនលឿនហ្នឹងបីបើតង់ អូយក្មួយនិយាយថាក្មួយឯងឆ្នាំនឹងបានបានអីយកយកទៅដុត មានអីមីងអាលុយឡាយយូរពើពើហ្នឹងបីបើដុំដុំមក50000ហ្នឹងមីងដុតអីខ្មោចតែអាសាគាត់ក៏បានឲ្យលុយយើងច្រើននេះគ្នាហើយមីអីហ្នឹងបីបើដុំអីតិចតួចទេអើយក្មេងធំដុំទីមីងអើយមិនសិតចេះឆ្នាំហ្នឹងសាបសាបទួចដុត អូយក្មួយឯងក៏សាហាវម៉េះមីងលឹកក្មួយឯងកូននឹង2មីងទិញយន្តហោះទិញវិឡាទិញ iPhone 17 Pro Max ទឹកថ្មីអាម៉ែអាម៉ែមរី3ទេអស់3000ដុល្លារមីងទិញយកមកដុតចោលអស់3 4ដណ្ដប់គ្រឿងក្មួយអញជាពីវិឡាវិញអស់10ខ្នងយន្តហោះវិញអស់10គ្រឿងឡានឡានឡានបូហ្គីនីអស់20 អូយមីងមិនថ្លាជប់អត់ជប់អីទៅ ហើយក្មួយថាយើងទៅរកអាអូនមកពីពេញហ្នឹងវាទឹកមកបានអីច្រើនទៅសុំវាស៊ីក្មួយអឺក្មួយសិតក្មួយអញមកពីពេញបានអីខ្លះក្មួយអើយក្មួយអើយក្មួយសិត បាទមីង អូក្មួយអញមកពីពេញក្មួយអើយរងៃស្រស់ស្អាតណាស់ណាអូសាច់ឈាមគេណែនៅពេញសាច់ឡើងថ្លាញ៉េ អូយមានណាមីងធម្មតាធម្មតា មួយស្រស់ថ្លាមែនតើបាត់មុនអាលីង ចង់ក៏ភ្លើម៉េះហ៎ថ្ងៃក៏ភ្លើម៉េះថ្ងៃទៅសើវាលេងទៅបានលុយចាយមិនភ្លើថ្ងៃនិយាយភ្លើមិនចេះមកតែឆាប់ចិត្តចង់ អេមីនេះមកស្អុយមែនហ่าអេមកដកដែរដោះថ្មីមីនេះ អីឲ្យដល់ថ្ងៃសោះ ដោះរូបអីហ៎មកឡើងស្អុយក៏ខុសនេះ ណែមិនឈួតឡាប់អុយសាប៊ូរូបទីអាប្រេអាបាថៃលេខ1 ស្អីនេះមានអត់គួរថ្ងៃហ្នឹងអញផ្ទះថ្ងៃងំតែបើថៃមានអាយេ ហើយមានតាណាតណៃហ្នឹងបានមួយមកតោះគ្នានៅមុខខ្ញុំហ្នឹង អើយក្មេងទៅក្មួយមីងតែមកសួរក្មួយឯងខែសែនចិត្តមួយឯងបានអីគេសែនខ្លះក្មួយ មីងមានតែគោដុតមួយទេមីងក្មួយអើយ មីងមីងជ្រូកទាទាដុតទាខ្វៃជ្រូកខ្វៃដូងខ្វៃមនុស្សខ្វៃមីងយកមកខ្វៃតែខ្ទេចក្មួយឯង ដែរមីងសូម្បីតែមនុស្សខ្វៃក៏អត់សល់ចឹងអូយមីងមានអីសាមញ្ញសាមញ្ញហ្នឹងប្រហែលជាមន់ពីរជាមួយនឹងទឹកក្រូចតិចតួចហ្នឹងមីងអត់តដោយសារតែអត់ទៅមានលុយមីងអើយធ្វើការឥឡូវដូចជាពិបាករឿងការងារដល់ហើយរឿងលុយគឺលុយអត់ពិបាកទេមីងអើយគាត់ថាការងារយើងវាអត់មានចឹងណាមីង អូក្មួយធ្វើម៉េចក្មួយឯងក្រ និយាយថាមីងវិញណាទោះបីនៅស្រែមែនតែមីងមានណាទោះបីបើមីងអត់មានលុយមីងនៅទៅលត់ដីពី3ខោគោដុតស្រា5ដល់10កេះទាខ្វាយជូខ្វាយអើយមីងយកឲ្យគេស៊ីក្មួយអើយ អាថ្ងៃ45 10កេះថ្ងៃអញ10ផ្ទះវិឡាឲ្យឲ្យឲ្យខ្មោចម៉ែអញ អូយអញ្ចឹងហ៎ ថ្ងៃ ទៅសើជាងខ្ញុំអីមីងអើយ អូមីងដុតមែនតើក្មួយមីងទិញយន្តហោះពីពោធិ៍ចិនតង់អស់5ដណ្ដប់គ្រឿងអស់7ដណ្ដប់លានដុល្លារទៅឯង សាហាវមែនមីង អឺមីងទិញឡាំបូកនីអស់7 10គ្រឿងហើយមួយពី iPhone 17មីងទិញឡើងមីងទិញឡើងម្លង100គ្រឿងឲ្យដូនតាមីងដុតឲ្យដូនតាមីងដូនតាមីងមានអីប្រើអញ្ចឹងណាក្មួយ អួតចាប់ណូមីង